អ្នកប្រហែលជាដឹងហើយថាការទទួលទានទឹកគឺមានសារៈសំខាន់ណាស់សម្រាប់សុខភាពរាងកាយរបស់យើងជាពិសេសនោះគឺការទទួលទានទឹកក្តៅពី4ទៅ5កែវក្នុងមួយថ្ងៃអាចធ្វើឲ្យអ្នកស្រកទម្ងន់បានថែមទៀតផងប៉ុន្តែដោយឡែកអ្នកមិនដឹងទេថាវាក៏ធ្វើឲ្យអ្នកមានបញ្ហាសុខភាពមួយចំនួនបានផងដែរ1ទឹកក្តៅមានផ្ទុកសារធាតុពុលឬក៏ហ្វក់ជាច្រើនករណីនេះគឺសំដៅទៅលើទឹកក្តៅស្រាប់ដែលបានមកពីក្បាលរូមីណេម៉ាស៊ីនគឺវាពោពេញទៅដោយសារធាតុកខ្វក់ជាច្រើនចំពោះចំណុចនេះអ្នកគួរតែផឹកទឹកក្តៅដែលដាំដោយខ្លួនឯងជាជាងការផឹកទឹកក្តៅស្រាប់ដែលចេញពីក្បាលរូមីណេម៉ាស៊ីន2ទឹកក្តៅអាចធ្វើឲ្យអ្នករលាកមនុស្សភាគច្រើនផឹកទឹកក្តៅភ្លាមៗបើទោះបីជាវានៅក្តៅខ្លាំងយ៉ាងណាក៏ដោយដែលវាជាហេតុធ្វើឲ្យអ្នកមានការរលាកបន្តិចបន្តួចបានផងដែរ3ផឹកទឹកក្តៅអាចធ្វើឲ្យសរីរាង្គខាងក្នុងមានរបួសទឹកក្តៅវាអាចបណ្ដាលឲ្យមានការពងមាត់និងបំផ្លាញស្រទាប់បំពង់អាហារក៏ដូចជាបំពង់រំលាយអាហារបានផងដែរពីព្រោះតែវីតាមីនភាពទឹកក្តៅហួសពីរាងកាយរបស់យើងដូចនេះវាអាចធ្វើឲ្យមានគ្រោះថ្នាក់ដល់ផ្នែកខាងក្នុងនៃរាងកាយ4ទឹកក្តៅអាចបណ្ដាលឲ្យមានអតរយភាពនៅក្នុងខ្លួនប្រសិនបើវាមិនសូវក្តៅខ្លាំងយ៉ាងណាក៏ដោយក៏វាអាចបណ្ដាលឲ្យកោសិកាគូក្បាលឡើងប៉ោងឬហើមបានផងដែរ5ការទទួលទានទឹកក្តៅមុនពេលចូលគេងអាចរំខានដល់ដំណេករបស់អ្នកវារំខានដល់ការគេងរបស់អ្នកប្រសិនបើអ្នកផឹកវាច្រើនពេកវាអាចធ្វើឲ្យអ្នកនោមញឹកដែលជាហេតុបណ្ដាលឲ្យអ្នកគេងមិនស្ងប់កម្មវិធីនេះឧបត្ថម្ភដោយ